សិស្សត្រជាខ្លាំងវាក៏ចង់អាប់ចង់អីបើសិននៅសុខគេត្រជាខ្លាំងវិញណាWhat?
ริศนาเครียดมากของไทยនៅមិតតាបេតា TC Wi-Fi ហើយនឹងអុកណាញតែមានអារម្មណ៍ថាអុកណាញឬមុខលឆរណាឃើញចូលមកថ្មីចរណាពេលពួកមកពីអុកណាញគេដាក់មកទៅក្នុងមួយគេដាក់ថាអុកណាញចាំមកមកទៅ TC Wi-Fi វាពេលឥឡូវគេលេងឲ្យពេល value វិញពេល orange ហើយគេដាក់ទៅ new high វិញដាក់ខុសវិញក្បោប្រែមប្រែមវិញណាបងឯងមកចូលឯងឈរឡាយនៅនឹងឯងមិនស្មានថាបងខំអនសាន់ដេហើយដល់អាមិនឡាមានឡើងចូលទេហើយមិនមានទេព្រួយមានដល់អឺលីចាំទៅឡាយណាចាមិនស្គាល់តែជីមកកាន់ណាមានរោគអូយើងអន្តរណាចាចាំលឹងណៃមករោគមកទីជេមកនេះខ្លាំងណាស់ហើយ
ដែរណាលីមកយូរនឹងតាតាដឹងនឹងហើយណានៅចិត្តនឹងណាពី10នាទីទៅនៅខាងណាចេះយើងមិននៅឲ្យលេតអូនៅវានៅខាងណោះមកចូលឯង